សម្អាងការរីតស័យមានទទួលផាត់មកធ្វើសော့គ្រប់កម្មវិធីនិងមានទទួលបងរៀនសិលទំញដំណងតាមទូរស័ព្ទលេខ096 80 82 201និង070 585 683មួយជិតកាម្ដងគុំអោយរំលងសំអាងការរីតស័យតុភ្លើងប្រចាំបរិសុខកំណាចម្នាក់វីយដំប្រពន្ធវិកសាយបរិសុខកំណាចម្នាក់តុភ្លើងប្រចាំខ្វះការពិចារណាបានវីយតទៈប្រពន្ធដោយសាធិធហើយចុងក្រោយក៏ត្រូវ បានកម្លាំងនគរបាលស្រុកចំខ្សានខេត្តប្រវីហាចាប់ខត់ខ្លួនបញ្ជូនទៅកាន់តឡាការដើម្បីចោតប្រកាសតាមផ្លូវច្បាប់លោកវរៈសេនីទូអៅសេងដែលជាអធិការនគរបាលស្រុកចំខ្សានបាននេះដល់ថាជនសង្ស័យជាបុរីដែលសមត្ថកិច្ចខត់ខ្លួននោះឈ្មោះនាងសុជីអាយុ41ឆ្នាំមករបរកសិករចំណែកជនរងគ្រោះជាប្រពន្ធឈ្មោះតេងម៉ៅអាយុ40ឆ្នាំរស់នៅភូមិអានសេះឃុំចំខ្សានស្រុកចំខ្សានខេត្តប្រវីហាលោកអធិការស្រុកបានបញ្ជាក់ថាอำเภอហង្សាវិជដំប្រពន្ធនេះ បានកើតឡើងកាលពីថ្ងៃទី23កញ្ញាឆ្នាំ2020ជនសងសាយជាប្តីបានទាត់ធាក់នឹងវាតប្រពន្ធនិងខ្សែភ្លើងយ៉ាងឃោឃៅបណ្ដាលឲ្យនាងហើមពេញមុខមាត់និងរលាត់ស្បែកបែកឈាមជាស្នូតស្នូតគូអោយអាន់ដាតអាសូក្រុមបញ្ជាពីលោកសណងកាយឧកញ៉ាស្នេហ៍តូស៊ូសុកតារាកំឡុងនីតិបាលរបស់លោកបានចុះទៅធ្វើអន្តរាគមន៍ភ្លាមភ្លាមរហូតខលខ្លួនជូនដៃដល់នាំមកចាត់ការតាមភ្លើងច្បាប់លោកអធិការនគរបាលក៏បានថ្លែងបន្ថែមថាអំពើហឹង្សានេះបានផ្ដាំចែងពីភ្លើង ប្រជានដោយខ្វះការពិចារណាដោយសារតែបញ្ហានេះធ្វើជនសង្ស័យប្រព្រឹត្តអំពើអាក្រក់រហូតខ្លាយខ្លួនជាអ្នកទោះបែបនេះប៉ុន្តែក្រោយពីទទួលបានពាក្យបណ្ដឹងពីស្រ្តីរងគ្រោះកម្លាំងសមត្ថកិច្ចក៏បានចុះទៅខុតខ្លួនជនសង្ស័យជាប្តីនិងបានរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការដ្ឋានកោបាលខេត្តប្រវីហាដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់